នេះគឺជាវិធីធ្វើតែជ្រក់បែបងាយៗស្រួលៗដោយខ្លួនឯងនៅផ្ទះ Lime juice. Now we're gonna put a red tea in here in a cup, and then stir it. ចាតាមពិតទៅនេះខ្ញុំគ្មានបំណងនឹងថតវីដេអូតែជ្រក់នឹងជូនបងប្អូននោះទេចាដោយសារតែកូនគាត់មានធ្វើ homework សម្រាប់ទៅឲ្យគ្រូគាត់ដូច្នេះក៏ភ្ជាប់ជាមួយតែម្ដងទៅកុំឲ្យខាតស្របពេលដែលម្ដាយជួយចិត្តធ្វើម្ហូបអាហារផងដែរចាជាដំបូងគឺថានេះខ្ញុំចាប់ផ្ដើមដាក់ឆុងតែក្រហមសិនចាតែក្រហមនេះបងប្អូនអាចរកទិញបាននៅតូបលក់ចាប់ហួយឬក៏កន្លែងគេលក់តែទៅអាចសួរគេថាតែសម្រាប់ធ្វើតែជ្រក់ចាគឺនេះខ្ញុំដាក់ឆុងមួយស្លាបព្រាដាក់ជាមួយនឹងទឹកមួយកូនប៉ាន់បន្ថែមដោយស្លឹកតើយក្រៀមបន្តិចដើម្បីឲ្យតែនឹងកាន់តែមានក្លិនឈ្ងុយរួចហើយគឺយើងទុកតែនឹងឲ្យវាចេញពណ៌មួយសន្ទុះសិនទៅចាហើយបន្តទៅទៀតនេះគឺនេះខ្ញុំចាប់ផ្ដើមរៀបចំផ្នែកក្រូចម្ដងនៅពេលបច្ចុប្បន្ននេះគេនិយមប្រើក្រូចប្រភេទនេះដើម្បីយកមកធ្វើតែជ្រក់ពីព្រោះក្រូចហ្នឹងគឺសម្បកទន់ហើយមានក្លិនឈ្ងុយនិងរសជាតិជូរជាងក្រូចឆ្មាយើងធម្មតាដែលក្រូចបែបនេះគេហៅថាជាក្រូចតែជ្រក់ចាក្រូចហ្នឹងទិញមកគឺនេះខ្ញុំលាងចម្រះនឹងទឹកឲ្យស្អាតរួចរាល់ហើយបាននេះខ្ញុំយកមកកាត់វាជា2ដើម្បីច្របាច់យកទឹកចានៅពេលដែលកាត់ក្រូចហ្នឹងគឺថាមានក្លិនឈ្ងុយខ្លាំងមែនតើបងប្អូនមើលពណ៌របស់ក្រូចហ្នឹងគឺថាវាមានពណ៌ក្រហមខុសពីក្រូចឆ្មារបស់យើងចានេះខ្ញុំហាន់ជាបន្ទះស្ដើងខ្លះដើម្បីដាក់លម្អនៅក្នុងកែវហើយក្រូចហ្នឹងក៏ស្រួលដែរបងប្អូនយើងគ្រាន់តែកាត់វាជា2ទៅហើយច្របាច់យកទឹកវាតែម្ដងចាសម្បកវាទន់ដូច្នេះនៅពេលដែលយើងច្របាច់ទឹកគឺងាយស្រួលមែនតែនចាច្របាច់បន្តិចទៅគឺទឹកវាចេញមកច្រើនមែនតែនចង់ជម្រាបជូនបងប្អូនថាវិធីធ្វើតែជ្រក់របស់នេះខ្ញុំនេះគឺជារបៀបដែលនេះខ្ញុំធ្វើនៅក្នុងលក្ខណៈគ្រួសាររបស់នេះខ្ញុំមិនមែនជាប្រភេទដែលគេធ្វើបែបអាជីពលក់ជាប្រចាំនោះទេចាវាអាចខុសគ្នាបន្តិចបន្តួចដោយសារវិធីនៃការធ្វើដែលគេធ្វើលក់ហ្នឹងគឺមានក្បួនឬក៏វិធីឆុងអីគេហ្នឹងអាចខុសពីនឹងចាបន្ទាប់ពីគ្រឿងផ្សំបានរៀបចំរួចរាល់ហើយចានៅពេលនេះគឺនេះខ្ញុំចាប់ផ្ដើមដាក់ធ្វើតែជ្រក់តែម្ដងដោយដាក់ស្ករចំនួន2ស្លាបព្រាបាយហើយនេះខ្ញុំដាក់ទឹកក្រូចរបស់យើងនឹង2ស្លាបព្រាបាយហើយនឹងដាក់ទឹកតែនឹងចំនួន100 ml 100 ml ចាកូរឲ្យវាសព្វតែប៉ុណ្្នឹងជាការស្រេចតែម្ដងចាកូរយ៉ាងណាឲ្យវារលាយស្ករសិនបងប្អូនចាំយើងដាក់ចូលនៅក្នុងកែវទឹកកកជំរាបជូនបងប្អូនថាចំពោះរសជាតិនេះគឺរសជាតិរាងជូរបន្តិចហើយក៏វាអត់សូវផ្អែមណាស់ដែរចាបងប្អូនដូច្នេះនៅពេលដែលបងប្អូនធ្វើអាចថែមថយរសជាតិទៅតាមចំណូលចិត្តរបស់បងប្អូនចាពីព្រោះនេះខ្ញុំអត់សូវជាចូលចិត្តជូរអត់សូវចូលចិត្តផ្អែមខ្លាំងនោះទេចាដូច្នេះគឺនេះខ្ញុំធ្វើតម្រូវតែមាត់របស់នេះខ្ញុំតែប៉ុណ្ណោះដូច្នេះនៅពេលដែលបងប្អូនធ្វើអាចដេកលោកគ្រឿងផ្សំបន្តទៅទៀតទៅចាតែប៉ុណ្ណេះគឺរួចរាល់ហើយបងប្អូនចាយើងកូរវាឲ្យរលាយហើយយើងដាក់ចូលនៅក្នុងកែវទឹកកករបស់យើងទៅចាគឺរួចរាល់លឿនមែនតើឥឡូវកូនរបស់នេះខ្ញុំគាត់អាចចេះធ្វើបានដោយខ្លួនឯងហើយចានៅពេលដែលគាត់ត្រូវការគឺគាត់ធ្វើទទួលទានដោយខ្លួនឯងចានេះគឺជាវីដេអូដែលខ្ញុំថតឲ្យគាត់ជាកិច្ចការសាលាដែលគ្រូតម្រូវឲ្យពួកគាត់ធ្វើចាដូច្នេះក៏កុំឲ្យខាតគឺនេះខ្ញុំចេញជាវីដេអូនឹងតែម្ដងហើយក៏បានវីដេអូសម្រាប់គាត់ដាក់ទៅសាលាផងដែរចាចំពោះការធ្វើតែជ្រក់ហ្នឹងកាលពីមុនភាគច្រើនគេប្រើជាប្រភេទក្រូចឆ្មាប៉ុន្តែដោយឥឡូវគឺមានក្រូចតែជ្រក់បែបនេះក៏គេដូរមកប្រើក្រូចតែជ្រក់បែបហ្នឹងទៅវិញចាគឺវាមានក្លិនឈ្ងុយជាងក្រូចឆ្មាបើសិនជាបងប្អូនមិនមានទេយើងអាចប្រើត្រឹមតែជាក្រូចឆ្មាហ្នឹងក៏បានដែរតើបងប្អូនណាខ្លះដែលមិនចេះញ៉ាំកាហ្វេក៏ប៉ុន្តែទៅហាងកាហ្វេដើម្បីរកតែជ្រក់ប៉ុណ្ណោះចាបើសិនជាបងប្អូនមួយក្នុងចំណោមហ្នឹងសូមជួយ comment ពីខាងក្រោមវីដេអូហ្នឹងផងការធ្វើតែជ្រក់នេះចំពោះជាតិផ្អែមក្រៅពីស្ករយើងអាចប្រើជាទឹកឃ្មុំក៏បានដែរចាសម្រាប់បងប្អូនអ្នកដែលមានទឹកឃ្មុំគិតថាមិនចង់ប្រើស្ករទេអាចប្រើទឹកឃ្មុំវិញនេះខ្ញុំđãឃើញកាលសម័យដែលផ្ទុះកូវីដហើយនាងខ្ញុំមកគ្រួសារនឹងកើតកូវីដដែរចាបានប្អូនស្រីគាត់បានផ្ញើតែជ្រក់ដែលគាត់ធ្វើរៀងចាស់ដែរកាលនោះចានេះខ្ញុំយកមកដល់លាយជាមួយនឹងទឹកក្តៅបន្ថែមទៀតទទួលទានទៅចាគឺថាជ្រះកល្អមែនតើហើយបាច់ញើសខ្ចាយតែម្ដងសិនជាបងប្អូនមានអាការៈក្អកឬក៏ផ្ដាសាយដំបងចាបងប្អូនអាចធ្វើតែជ្រក់នោះដើម្បីទទួលទានទៅក៏ប៉ុន្តែនៅពេលដែលយើងធ្វើសូមកុំប្រើតកអីចាគឺយើងធ្វើបែបក្តៅយើងទទួលទានបែបផ្លុំហត់ក្តៅទៅគឺថាបែកញើសខ្ញាយហើយក៏មានអាការៈធូរស្រាលខ្លះនឹងដែរចានេះគឺជាឈុតក្រោយឆាកនោះទេបងប្អូននៅក្នុងវីដេអូនឹងរៀងច្បោកច្បល់ចូលគ្នាបន្តិចរៀងប្លែកអារម្មណ៍សម្រាប់បងប្អូនហើយវីដេអូរបស់នេះខ្ញុំនៅពេលនេះក៏ដល់ទីបញ្ចប់ផងដែរចាបើសិនជាបងប្អូនចូលចិត្តសូមកុំភ្លេចជួយចុច like share follow ផងនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា